ខ្ញុំឈ្មោះដាវីហើយយុដ14ឆ្នាំខ្ញុំរៀននៅសាលាមធ្យមចិត្តសិល្បៈផ្នែកសៀកខ្ញុំរៀនបានអង្គសាញោមមានអាកេសៀដេសាប៉ាម៉ាក់ខ្ញុំគាត់មកធ្វើការនៅនឹងហើយមានខ្សែខាងបងប្អូនខ្ញុំខាងជីដូនមួយគាត់ជាគ្រូសៀកខាងក្របាត់ខ្ញុំហាត់មិញហើយបាទអូនទៅមកសប្តាហ៍ហាត់ប្រមួយដងហើយចាំដឹងឲ្យសាយចេះតែទាំងអស់ខ្ញុំឆ្លាញ់លំនឹងទុនផលុន nhóm bữa sáng trên chóp nơi riêng thời chỉ cru trang thời chỉ cru.